តពាំងស្នងអាស័យបើអាស័យនៅតពាំងនឹងវាដោះក្រៅគុំអាស័យហើយចេះតែងាកចេញពីគុំអាស័យមិនបានស្នងអាស័យទេគេកាប់យកទៅស្លោបាត់ហើយហើយតពាំងស្នងអាស័យតតអាស័យនឹងការពារតពាំងបានតពាំងនឹងស្នងកូនចៅនឹងអញ្ចឹងដែរយើងចង់ឲ្យកូនស្នងម៉ែឪក៏អត់ដឹកនាំកូនចៅចេះធ្វើបុណ្យពីក្មេងមកស្ដាប់ធម៌ស្ដាប់អាទៅតែមានទម្លាប់ឲ្យហើយទៅបានអត់ពីយើងទៅកូននឹងវាចេះតាមហើយមិនដែលនាំកូនមកធ្វើបុណ្យធ្វើទានមិនដែលដឹកនាំអីបួសក៏មិនបានបួសរៀនក៏មិនបានរៀនស្ដាប់ធម៌ក៏មិនស្ដាប់ធម៌ចាំមើលតែយើងស្លាប់ព្រោះទៅក៏លុយទៅនៅកំណើតប្រែតមិនទាន់ចេញរួចវើហើយកូនអត់ចេះធ្វើបុណ្យឲ្យទេនឹងការបានបាយហូបទេហើយលោកតាកូនគេទៅជឿលទ្ធិដតីទេគេថាគ្មានបងគ្មានទៀនគ្មានព្រះគ្មានអីណាទៀតចប់តម្រងហាមាត់ចាំជាក្រុងហ្នឹងនឹងប្រមាណលានឆ្នាំបានបាយហូបទេអាហ្នឹងកំហុសមកពីយើងមិនបានឲ្យមិនបានការពារតាពាំងគេកាច់ស្លោបាត់ទៅហើយអញ្ចឹងតលាការពារតាពាំងអប់រំតាពាំងឲ្យវានៅក្នុងគុំអាស័យបានវាស្នងអាស័យប៉ុន្តែអាស័យហ្នឹងជាតំណាងមាតាបិតាតាពាំងតំណាងកូនចុះបើអាស័យអត់ថ្នាំងចង់និយាយថាកំឲ្យថ្នាំងថ្នាក់ជាមួយម៉ែជាមួយឪតាបេះដូងគាត់ចាស់ហ្នឹងដើរញាប់មនុស្សចាស់បេះដូងដើរញាប់លូរតំច្រើនឆាប់ខឹងហើយនិយាយអីបន្តិចខឹងលូនៅហ្នឹងហើយហើយតាអាត្មាចាស់ទៅខឹងលូដោយតែញាតញោមដែរមិនសុខលូជាងញាតញោមទៀតផងនោះអាកៀងវាយមិនលឺអាកៀងតែគេវាយវាលឺហើយក៏ប៉ុន្តែក្នុងទីនេះបើម៉ែជាបិចោកុំជាបិចោគាត់វិញធ្វើអីអក្រក់ស្ដាប់ណាហើយបើម៉ែស្ដីថាមិនបាច់ស្ដីថាឲ្យគាត់វិញទេអាហ្នឹងហើយគេថាអាកៀងវាយមិនលឺអីចឹងគាត់ជាគាត់ស្ដីគាត់និយាយទៅអាស្ងប់ស្ងៀមកំតរមជ្ឈបាយផ្សេងអនុយខែភ្លឺខ្នាតអាងឹតសូនចង់និយាយថាប៉ុនខែងឹតនិងប៉ុនខែភ្លឺម៉ែឪនៅរស់មាត់នៅជាហោមពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញមិនខំនាំគ្នាធ្វើទេដល់ពេលគាត់ស្លាប់ទៅហើយនាំគ្នាមកបាំងស្គូលបាំងអីឲ្យទីជូនគាត់អានឹងគេហៅបនខែងងឹតប៉ិនគេចង់និយាយថាឲ្យយើងនឹងឯងតន់ម៉ែឪនៅភ្នែកភ្លឺខំធ្វើបនទៅហើយតែយើងមិនធ្វើអញ្ចឹងទេអានឹងបនងឹតហើយប៉ិនតែជាយ៉ាងណាទោះបីគាត់នៅរស់ក៏យើងធ្វើតាមបែបរស់ទៅចិញ្ចឹមតាមបែបរស់បើគាត់ស្លាប់ទៅក៏ធ្វើតែខណៈនោះទៅទៅតាមបែបស្លាប់អញ្ចឹងទៅដែរគេអប់រំកុំឲ្យកូនចៅភ្លេចពីរឿងធ្វើបុណ្យតែខណៈនោះប្រទានមានបុណ្យ7ថ្ងៃមានបុណ្យ100ថ្ងៃឲ្យទៅជូនដល់អ្នកស្លាប់ជាដើមអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបសាធុអបគុណណាស់អរគុណអរសៃអត់ថ្នាំងរកៀងវិញមិនលឺរណោចខែភ្លឺខ្នាតខែងឹតអញ្ចឹងទេអត្តន័យដែលអនុថែរៀបរាប់បកស្រាយនោះក៏គេចមិនផុតអំពីមេដានិងបៃដានិងកូនចៅប្រុសស្រីទាំងអស់គ្នានឹងឯងអត់មានអ្វីផ្សេងតតីណាទៅរសៃណាអត់ថ្នាំងឯណារកៀងវិញមិនលឺនឹងទៅស្អីអត់មានទេក្រំតែជាន័យប្រៀបធៀបសម្រាប់អបរំដាស់តឿនក្រើនរំលឹកកូនចៅប្រុសស្រីទាំងអស់ក៏ដូចជាមានតាបៃតាដែលកំពុងរស់រៀនមានជីវិតនៅឡើយកូនគួរតែបងអង្គចិត្តគោរពប្រតិបត្តិចំពោះលោកជាជាងគាត់មាននៅរស់នៅសម្រាប់យើងធ្វើសក្ការៈបូជាបាយទឹកនំចំណីត្រីសាច់សពតអាវសើស្បៃបច្ច័យលុយកាក់ចំពោះគាត់បានគ្រប់ពេលគ្រប់ពេលវេលាបើអញ្ចឹងហើយឆក់យកឱកាសពេលវេលានឹងទៅកុំឲ្យរណោចខែភ្លឺណាម៉ែឲ្យស្លាប់បាត់ទៅបានដំគ្នាកក្រឹកកក្រែងអាហ្នឹងក៏មិនកើតដែររួចដល់ពេលម៉ែឲ្យនៅរស់នៅឡើយងឹតឲ្យសោតមិនដែលបានស្អីពីកូនតាក់បន្តិចទេញោមតាមពិតម៉ែឲ្យប្រាថ្នាចង់បាននេះចង់បានមកពីកូនទៅមិនមានប្រាប់កូនចង់បានពីកូនច្រើនណាស់ទោះជា
ដូចដូចតែចាប់បានសម្ពុតខោអាវចាប់បានអាហារបរិភោគសូម្បីតែគាត់មានរបស់ល្អល្អជាងកូនក៏ដោយឲ្យតែរបស់កូនឲ្យគឺស្អាតជាងរបស់គាត់ដែរគាត់យកមកពាក្យយកមកប្រើប្រាស់អពិសេសពិសាលណាស់ហើយបើកូននឹកឃើញកូនធ្វើទៅមិនអីទេហើយបើកូនអត់នឹកឃើញទេម៉ែណាមានប្រាប់ទេឪមានប្រាប់ហើយគេថាឯងវាចង់ល្អហ៊ូចាក់ហើយនឹងចង់ស្អាតអីទៀតតែមិនស្រួលកូនថាទៀតផងណែកូនដាក់ម៉ែនឹងចង់បានអាអាវគេនោះមួយណែចង់បានអាសម្ពត់នេះមួយស្អីទីម៉ែចាក់ឲ្យចង់ស្អាតអីទៀតគេថាមួយម៉ាត់អញ្ចឹងចប់អញ្ចឹងមិនរៀនថាហើយអញ្ចឹងហើយបានជាម៉ែឪខ្លះស្លាប់បាត់បង់ជីវិតលាចាកលោកនេះទាំងម្ដាយឃើញកូនបានសម្ពត់អាវជូនម៉ែជូនឪមិនផងអាហ្នឹងហើយញាតិចំរណោចខែភ្លឺអឺដែលខ្នើខែងឹតហ្នឹងណាហ្នឹងហើយម៉ែឪរស់នៅឡើយបើម្ដាយបានស្អីបន្តិចទេបើអញ្ចឹងដឹងហើយណាអាត្មាប្រាប់ថាគាត់ចង់បានស្អីពីកូនច្រើនណាស់បើកូនគ្មានអីជូនទេបានត្រឹមតែមកសួរសុខទុក្ខលើកដៃថ្វាយអង្គមប៉ុណ្ណឹងក៏អស់ចិត្តដែរម៉ែឪនោះអញ្ចឹងអនុធិរៈសំនួរខ្ញុំកណាសូមប្រកេនជាបន្តទៅទៀតមើលអនុថែបនខួបនឹងគេធ្វើដើម្បីអ្វីដែរអនុថែខួប100ថ្ងៃសូមវិសាជនីអត់ទឹះកសលបាយទឹកនំចំណីត្រីសាច់នឹងជាផលបនជូនទៅដល់អ្នកស្លាប់ទៅសូមជ្រាបសាធុអត់ទឹះកសលផលបនបាយទឹកនំចំណីត្រីសាច់ឲ្យអ្នកដែលបានស្លាប់ទៅអត់ចុះអ្នកស្លាប់នឹងទៅកើតនៅឯណានៅតំបន់ណានៅស្រុកណាចាំបាច់ឲ្យគេធ្វើបន់បញ្ជូនទៅស្អីមិនទៅមិនធ្វើស្រែធ្វើចំការរកអាហារបរិភោគដល់ខ្លួនឯងទៅអនុថែសូមបច្ចៈបើចង់ដឹងច្បាស់និមន្តទៅសួរយមរាជខ្លួនឯងសូមនិមន្តអោទៅសួរយមរាជហ្នឹងតលតែគ្នាទៅទៅសិនអីបងនៅចង្កើដូចតែគ្នាអញ្ចឹងនឹងទៅសួរល្មិចមានតែសួរអនុថែនឹងឯងកិច្ចផុតទេសូមនេះមុនឆ្លើយឲ្យទៅប៉កែដេញសួរអញ្ចឹងខ្ញុំកណាអាត្មាអង្គុយអង្គុយនឹកឃើញឧបមាថាអង្គុយស្ងៀមស្ងៀមស្រាប់តែមានយងបបាលមានធំធំមកខ្វាយអង្គុំតិគុណនេះយងបបាលមកណាតិគុណនៅស្រុកកលែងខ្ញុំកណាធ្វើការនៅស្រុកយមលោកនឹងសក្ណាយមរាជនឹងគាត់អស់និស័យត្រូវនៅកន្លែងនឹងឯងគាត់ទៅកើតជាទេវតាម្ដងយមរាជដែលប្រកែសួរចម្លើយអ្នកទូរាល់ថ្ងៃហ្នឹងគាត់ត្រូវចេញទៅកើតឋានសួគ៌ម្ដងឥឡូវតទៅមុខនឹងអត់មានណាសួរចម្លើយអ្នកទូទៀតទេដៃគុណមានស្គាល់ពីណាប្រកែសួរអីដែរទេនៅបើសិនជាមានយមរាជយមបាលមកសួររយចឹងអីណាអាត្មាមានផ្លូវហ្នឹងនៅឧបមាអង្គុយអង្គុយទៅវានឹកឃើញទៅញោមញាតពុទ្ធបរិស័ទអ្នកស្លាប់ទៅនោះចេះធ្វើស្រែធ្វើចំការទេចាំបាច់ឲ្យគេឧទ្ទិសផលទៅរួចសួរថាអ្នកស្លាប់ទៅនោះនៅឯណាមានអាក្មេកមួយវាមកសួរអាត្មាលោកតាលោកតាថាកុំហៅលោកតាហៅលោកតាអាយុយើងនោះវាចាស់ជាងម៉ែឯងទៀតដល់ដឹងដែរហៅលោកពូលោកបងបានហើយអាត្មាមិនតន់ចំចាស់ប្រមាណទេណាគេហៅតាអីមិនស្រួលពីម៉ាត់មិនតន់ស្ដីរហងដល់អញ្ចឹងទៅវិថីសួរអីខ្ញុំកណាឆ្ងល់បន្តិចជីដូនជីតាមានតាបីតាយើងស្លាប់ទៅទៅនៅក្នុងពោះលោកអីក៏ក្នុងពោះអាចារ្យឯងទៅហើយអាម៉េចបានសួរអញ្ចឹងចុះឃើញជីដូនជីតាស្លាប់បាត់ទៅអាចារ្យថារៀបចំចង្ហាន់ហ្នឹងឲ្យទឹះជូនគាត់
ស្រាប់តែរៀបចុះរៀបឡើងវេសោតមិនមិនមិនទេត្រាប់តែលោកឆាន់រៀបចូលពោះលោកអស់អញ្ចឹងមានតែជីដុំជីតាយើងនៅក្នុងពោះលោកនោះហើយនៅសល់ប្រមាណអាចារ្យហូបអស់ទៀតអញ្ចឹងមានតែជីដុំជីតាយើងនៅក្នុងពោះអាចារ្យនោះមែនទេលោកតាឯថាអើចេះឆ្ងល់គ្រាន់បើមែនអញ្ចឹងទេជីដូនជីតាយើងស្លាប់ទៅនឹងគាត់ទៅកើតកន្លែងផ្សេងមួយទៀតជាកំណើតបណ្ដោះអាសន្នបើណានាបុណ្យខ្លាំងព្រិចទៅកើតជាទេវតាបើណានាបាបខ្លាំងព្រិចទៅនរកហើយបើណានាបាបស្ទើស្ទើចូលកាន់សំណាក់យមរាជអ្នកខ្លះកើតជាប្រែតអ្នកខ្លះកើតជាអសុរកាយអ្នកខ្លះកើតជាដេរិឆានអ្នកខ្លះកើតជាមនុស្សវាអត់មានទៀងទេក៏ប៉ុន្តែបើកើតក្នុងកំណើតប្រែតពេលទៅបុគ្គលដែលស្លាប់ទៅមិនទាន់បានចាប់កំណើតកន្លែងណាក្រែងលោកគាត់ចាប់កំណើតជាបរៈតតោបជីវីហ្នឹងมันអាចរយចំណៃអាហារខ្លួនឯងហូបបានទេมันអាចដាច់ខាតនៅក្នុងតរោកុតសោតហេរញ្ញេអ្នកកយាកយ៉ាងអត់មានការលក់ទិញតំណែងផ្លាស់ប្ដូរដោយប្រាក់គោរខខេតនវិជ្ជតិអត់មានគោរខកម្មគឺការរសាគោការភួស្រែចំការច្បាតំណាំអីគ្មានក្នុងភូមិនៃប្រែតនឹងទេអញ្ចឹងបើកំណើតបរៈតតតោបជីវីមានន័យថាចិញ្ចឹមជីវិតដោយសារអ្នកដតីតលកូនចៅផៅតណ្ដានព្រៀងលៀននឹងធ្វើបន់ឲ្យអានឹងឧបមាថាម៉ែយើងស្លាប់ទៅទៅនៅត្រយមកខាងហ្វិចគាត់ចង់ត្រឡប់មកវិញគេទាម10000គាត់មានតែ8មានតែ800ទេអត់ដល់10000ទេមានតែ8000ទេឧបមាថាខ្វះ2000ទៀតគាត់មាន 80% ឯងគេទា 100% អញ្ចឹងណាអញ្ចឹងវាទាឲ្យកូននឹងផ្ញើលុយទៅដល់ឲ្យកូនផ្ញើទៅគ្រប់10000គាត់បានឆ្លងមកវិញហើយបើកូនចៅមិនផ្ញើទេគាត់នៅក្នុងរហូតយ៉ាងណាម៉ែឪខ្លះស្លាប់ទៅតែកើតក្នុងកំណើតប្រែតហ្នឹងគាត់មានបុណ្យ 80% ឯងនៅខ្វះ 20% ទៀតរងចាំកូនជួយមកងាងគាត់ចេញមកកើតជាមនុស្សទេវតាវិញអញ្ចឹងតើតែយើងបំពេញជួយទៅអញ្ចឹងបានយើងធ្វើបុណ្យហ្នឹងឲ្យទិសជូនទៅហ្នឹងប្រគុណម្ចាស់ខ្ញុំកណាឆ្លោយបានប៉ណេះមានមធ្យោបាយមួយមើលប្រដៃជាប្រគុណចង់ដឹងថាអ្នកស្លាប់ទៅនឹងហូបអីរស់ស៊ីអីនៅឯណាស្រុកណាតំបន់ណាបើមិនទៅសួរយមរាជទេអានឹងមានតែស្លាប់ទៅតាមបានរកឃើញសូមនិមន្តជ្រាបសាធុអបគុណណាស់អើយអនុថាអើយអបមានឹងអបប្រមាណមកមុំនោះសូវអីណាគ្នាណាសិតទៅថាឯនោះខ្វះអីយកគ្នាទៅណាទៅជំនួសអាកន្លែងនោះកន្លែងនឹងមិនសូវស្រួលបនកើតឬក៏មិនកើតបនខួប100ថ្ងៃហ្នឹងឯងដែលពុទ្ធបរិស័ទបានធ្វើហើយចុះបើខំពី100ថ្ងៃហ្នឹងធ្វើកើតឬក៏មិនកើតអនុថែកណាសុំសួនតិចបណ្ដៃជាប្រគុណគង់នៅវត្តនឹងឆាន់ចង្ហាន់រាល់ថ្ងៃដែរឬក៏មានថ្ងៃខានហើយក៏ឆាន់តែថ្ងៃទី100ទេឆាន់រាល់ថ្ងៃបើអញ្ចឹងបុណ្យនឹងធ្វើថ្ងៃណាក៏បានដែរឲ្យតែធ្វើបានទាំងអស់ថ្ងៃណាក៏បានដែរសូមនិមន្តជ្រាបសាធុថ្ងៃណាក៏បានដែរចុះបើថ្ងៃណាក៏បានដែរមូលហេតុអ្វីបានទីគេចាំបាច់យកតែថ្ងៃ100អនុថែចុះខ្ញុំកណាមិញមិនដឹងបើគាត់អ្នកធ្វើដែរសួរម្ចាស់បនខ្លួនឯងទេមិនសួរម្ចាស់បនទេចង់សួរអនុថែវិញមិនមែនតែញាតញោមនៅក្នុងទីនេះទេទីកន្លែងដតៃជាច្រើនទៀតក្នុងស្រុកខ្មែរយើងខ្លះរើសយក100ថ្ងៃខ្លះរើសយក1ឆ្នាំក៏ប៉ុន្តែក្នុងទីនេះខ្ញុំកណាចង់ដឹងថាមូលហេតុអ្វីបានជាគេរើសយក100ថ្ងៃ
មកបំពេញបុណ្យកុសលឲ្យឈ្មោះថាបុណ្យខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់អ្នកដែលបានស្លាប់ទៅហើយដូចម្ដេចបានគេមិនយកថ្ងៃផ្សេងគេយកថ្ងៃ100ហ្នឹងសូមអនុថែវិសិទ្ធិនីបាញ់មាញ់ថាខ្ញុំកណាហ្នឹងឧបមាទៅតែកន្លែងពិបាកទៅតែកន្លែងអាក្រក់ឥឡូវខ្ញុំកណាឧបមាឲ្យចំចុះទៅកន្លែងល្អម្ដងខ្ញុំកណាស្គាល់ញោមយិតនៅប្រទេសអាមេរិកនៅប្រទេសបារាំងអូស្ត្រាលីកាណាដាស្វីសច្រើនអ្នកដែរអញ្ចឹងប្តីជាប្រគន់ចង់ទៅបរទេសអត់បើចង់ទៅបរទេសប្រាប់កណាជួយសេរីឥឡូវគេទៅបាត់អស់ទៀតលោកលោកអ្នកដែលមានវិជ្ជាប្រិយគេទៅបរទេសអត់ប្តីគុណចង់ទៅដែរអត់ហេនិយាយពីរឿងបរទេសអញ្ចឹងចង់ទៅតែប្រទេសដីតែមិនចង់ហើយចង់តែតាលោកថៃអូបើអញ្ចឹងខ្ញុំកណាជួយបានដាក់ដឹងមកឲ្យហើយមុនគេមកព្រោះអីផ្ទះញោមកណាមានប្រទេសដល់លកតឲ្យចាស់ទៅគ្មានអ្នកបអីឯងព្រោះបដាយប្រគុណចង់ទៅបរទេសអញ្ចឹងដាក់ដឹងមកឲ្យហើយមុនគេមកខ្ញុំកណាជួយបានអរប្រគុណណាស់បានជាគេធ្វើបុណ្យនឹង100ថ្ងៃព្រោះអញ្ចេះអ្នកស្លាប់ទៅនឹងបើសិនជាមានបុណ្យខ្លាំងទៅកើតទេវតាបើសិនជាបាបខ្លាំងទៅនរោចរួចបើសិនជាបាបល្មមមកកើតជាប្រែតហើយបើសិនជាអ្នកខ្លះមានបុណ្យល្មមក៏មកជាមនុស្សអ្នកខ្លះកើតជាប្រែតអត់ចំណីអាហារត្រូវស្រេកត្រូវឃ្លានរាប់លានសែនឆ្នាំចេញពីប្រែតមកកើតជាដេរិកណែជាអសុរកាយមាត់ប្រពន្ធរុនគូនមជុលផឹកតែទឹកមិនឆ្អែតផងចេញផុតពីអសុរកាយមកកើតជាសត្វដេរិឆានជាគោជាកបីជាតម្រីជាសេះជាជ្រូកជាមាន់ទាលាអូត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេតឹមគេកាប់គេសម្លាប់គេទម្លាស់គេគ្រៀវគេវះគេបលះគេបលាត់គេពង្រត់គេបង្រាស់ឲ្យព្រាត់ឲ្យប្រាស់ចាក់សេចក្តីសុខបានទុកលំបាកយ៉ាយ៉ាប់សពបែបយ៉ាងសេះសល់ផលកម្មមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កពិការពិរីប៉ុន្តែវាមានលក្ខណៈពិសេសមួយគេលក្ខណៈពិសេសនឹងអ្នកខ្លះគេថា100ថ្ងៃនឹងពួកបណ្ឌិតស្រាវជ្រាវមួយចំនួនគាត់ថាមានវប្បធម៌คล้ายហូរចូលពីប្រទេសចិនចិនគេធ្វើ100ថ្ងៃ49ថ្ងៃពួកអ្នកស្រាវជ្រាវមួយក្រុមទៀតប្រកែកតជែកថាទេមែនទេខ្មែរក៏មានប៉ុន100ថ្ងៃចិនក៏មាន100ថ្ងៃដែរគ្រាន់តែវាខុសគ្នាតិចថ្ងៃចិនគេកាន់សាសនាដែរគេមានដែរតើដូចយើងទេវតាអញ្ចឹងយើងទេវតាឆ្នាំថ្មីអីអញ្ចឹងទៅឆ្នាំហ្នឹងសង្ក្រាន្តចូលមកចុងនាងតុងសាទេវីអញ្ចឹងទៅហើយទេវតាខ្មែរយើងតែ7ឯដូរគ្នាទេវតាចិនមាន60ជាងទេវតា60ហ៎ហើយឆ្នាំហ្នឹងទេវតាឆៃស៊ីងអៀទេវតាថៃស៊ុយអៀមកហើយទេវតាអ្នកថែអាសាជោគជតារាសីមនុស្សដែលឆុងជួយទៅតៃជាកងទេព្រះសៃយទៅអញ្ចឹងណាគេមានទេវតា60អង្គអញ្ចឹងជួនកាលក៏មានដែរទេវតាឯងនេះក៏មានទេវតាចិននេះនោះក៏មានអញ្ចឹងទៅគេថាបុណ្យ100ថ្ងៃខ្មែរនឹងចិនខុសគ្នាតណេះចិនគេមេតាមក្បួនហុងស៊ុយបើធ្វើទៅឡើងលៀបឆឹបបានគេធ្វើបើធ្វើទៅមិនឡើងគេដេញរាល់ថ្ងៃណាដែលធ្វើទៅឡើងលៀបគេធ្វើហ្មង100ថ្ងៃថ្ងៃហ្នឹងខ្មែរអត់មានមេអត់មានហុងស៊ុយហុងសិននេះទេតែដល់ថ្ងៃ100ថ្ងៃណាធ្វើថ្ងៃនំហើយប៉ិនសំខាន់ផុតម្ចាស់បុណ្យទំនេរឬក៏លវលប៉ុណ្ណឹងដែរបើថាអើដាក់ថ្ងៃហ្នឹងលវលដូរទៅហើយបើថាថ្ងៃនេះមិនទាន់មានលុយធ្វើអើរងចាំថ្ងៃណាមានលុយទៅអានេះវាខុសគ្នាតែនេះមកពីវាមានរឿងនិទានមកក្នុងសត្រាបុណ្យ100ថ្ងៃប្រហែលជាសត្រាហ្នឹងចានៅសម័យលង្វែកគេនិយាយចេះ
ញោមចង់ដឹងអត់ពីព្រោះឥឡូវមើលទៅដូចរៀងងឹតអញ្ចឹងហើយតាមលឺស្នូលហៀងលហៀងនោះឃើញភីសគុណធីនោះគេតម្លានឆាកប៉ុណ្ណាណៃតែគេប៉កក្តាំងមកនោះវោអស់ញាក់យ៉ាងកាញ់ហើយហើយមិនស្រួលចៅនោះក៏ប្រងអង្គុយចាំស្មាមានបាននិយាយមកដូរឲ្យឯងទៅម្ដងមកពីកាលមកដំបូងឃើញពួកអ្នកចំបក់អ្នកអីជីកង់មកឆ្វែលមើលលខោនមែនឯអត់មកមកឆ្វែលមើលទៅយន្តរីការប្រាប់នេះថាលខោនមែនតើវិញឃើញទឹករួងមកណែហើយបើអញ្ចឹងសារិកាចូលដេកសេចូលតនំខ្មុំចូលប្រកងយាយតាតំណងជីចុកជើងពីខោសងយើងក៏ចុកចកេះចុកចកងក៏មានអ្នកចង់រំវងគេក៏ពងតាស្រឿចកេះតែមកសិនលខោនគេប្រឆេះអស់អ្នកយ៉ាងកាញ់ហើយអញ្ចឹងសួរមតិសិនចង់ស្ដាប់ពីរឿង100ថ្ងៃនឹងអត់បន្តទៀតហ៎អេបន្តចេះតបថាបន្តទេអាត្មានឹងក៏បញ្ញាប់ដែរហើយព្រះអង្គនឹងមិនស្រួលអត់នៅសឹងពេញទេមិនស្រួលទៅវិញញោមញាតិពុទ្ធបរិស័ទគេថាណានាបុណ្យខ្លាំងទៅឋានសួគ៌ណានាបាបខ្លាំងទៅនរកក៏ប៉ុន្តែចុះអ្នកបុណ្យក៏ធ្វើឈើក៏កាប់ត្រីក៏សម្លាប់សត្វក៏សម្លាប់ច្បាប់ក៏កាន់នោះអាម៉េចអាបុណ្យផងធ្វើផងនោះណាដូចជាយើងធ្វើបុណ្យក៏ធ្វើហើយមិនស្រួលយកមកកេះពីកេះមកដាក់កន្លែងបុណ្យនឹងទៅឆ្លោះទាស់គ្នាអីចឹងទៅមិញសំសិល5មិញស្រាប់តែហើយដាច់សិល5មិញត្រឡប់ចុះត្រឡប់ឡើងចុះបើបុណ្យផងបាបផងស្មើគ្នាទៅឯណាណារឿងហ្នឹងបានក្នុងកាពីសត្រា100ថ្ងៃហ្នឹងគេថាពួកក្រមហ្នឹងចូលទៅកាន់សំណាក់យមរាជហើយចូលទៅកាន់សំណាក់យមរាជវាត្រូវនឹងក្នុងកាពី3ដកយើងទេវទូតទៅសូវចូលទៅដល់យមរាជសួរថាយាយមកពីណាមកពីកណ្ដាលបានធ្វើបន់ធ្វើទៀនអីគេទេអត់ផងថាចាំឆ្នាំក្រោយរៀបកូនអស់ចាំធ្វើបន់មិនទាន់ឆ្នាំក្រោយផងស្លាប់បង្ហើយមកពិនិត្យមើលទៅអ៊ុយជីគេច្រើនម្ល៉េះជួយម្បាទេយកមកបាទៅដើមនោះអូយកទៅបាទមួយទៅហើយលោកតានេះមកពីណាតងឡោហើយបានធ្វើសិលអីគេដែរអត់អត់ផងថាចាំឆ្នាំក្រោយចាំចូលកាន់សិលមិនទាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអ៊ូអំពើបាបច្រើនជាងប៉ុនយកមកបាទយកទៅដើមនោះហើយចាំតានេះមកពីណាពីនីហេតុបានធ្វើសាលធ្វើទៀននេះដែរបានមួយម៉ោងកាលវិបុនផ្ទះខ្ញុំយកទៅដាច់វិញបាទអើមួយម៉ោងគាត់បើជាងអត់សោះមកខាងនេះឧបមាអញ្ចឹងសួរសួរទៅដល់ទៅពេលយើងរកប៉ុនរកទៀនឃើញអានឹងមានរឿងអ្នកសួរដូចជាម្ដាយឪពុករបស់សុបិនណាណាម្ដាយរបស់សុបិនដែលផ្លឹកទៅនោះមិនគេសួរថាយាយឯងបានធ្វើប៉ុនទៅទៀននេះអត់អត់ផងចាប់ពីទៅបោះក្នុងដៅនោះរួចបោះពឹបនឹកឃើញអាភ្លើងឆេះដូចជាពណ៌លោកកោទូអញមានកូនមួយបួលោកកូនជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងផ្កាឈូកប៉ុណ្ណកងអាទេសផុសត្រោជាប់យកមកបាល់ចាក់ជើងទាញបោះទៅអា100យកត្រោជាប់ទៀតបោះទៅអា1000យកត្រោជាប់ទៀតហើយយកមកសួរចំឡើយម្ដងទៀតថាមើលយីមិនក៏យកទៅបោះឲ្យមិនប្រោកធ្លាក់យីឯងនឹងថាមិនបានធ្វើប៉ុនមិនក៏មានផ្កាឈូកត្រោខ្ញុំបានកូនមួយទៅបួសហើយខ្ញុំឃើញភ្លើងហ្នឹងវាពណ៌ដូចជាពណ៌លោកកូនខ្ញុំថាលោកកូនលួយជួយញោមផងស្រាប់តែផ្កាឈូកវាត្រោជាប់ចឹងទៅអាល្អហើយដោយសារអានិសងកូនបួសមួយទូសល្មមអាចរួចខ្លួនបានសម្រាប់កែខ្លួនថ្ងៃក្រោយអញ្ចឹងយាយអាចចេញទៅវិញបានឲ្យយកមកបាលជូនទៅខំធ្វើបន់ធ្វើទៀនណាកុំឲ្យមកកន្លែងនឹងជាលើកទី2ឯសោះហើយបានចេញរួចមកវិញអញ្ចឹងដែរខ្ញុំមើលមានអញ្ចឹងមានតាមួយបួសកូនដែរកូនមុនទៅជពរលោកព្រើនឹងក្រាស់មិនសងតែទៅកចៅដូចបាយកចៅនៅដូនទៀវទេមិននឹងជពរនោះស្លឹកសបកឈើលោកនិមន្តទៅលើតែផ្លាច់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 តានឹងចំណាំនៅលកូនអញតែមុនលឺផ្លាច់ផ្លាច់ហើយ
ដល់ទៅពេលគាត់លែងបានធ្វើបន់ធ្វើទៀនទៅធ្វើអំពើបាបម្ដងស្លាប់ទៅទៅនរកគេយកទៅបោះអញ្ចឹងដែរវាលឺអាភ្លើងឆេះហ្នឹងវាលាន់ស្នោផ្លាច់ផ្លាច់វានឹកឃើញផ្លាច់ហ្នឹងជាពលកូនអញអើមែនអញបានកូនពស់មួយដែរគ្រាន់តែប៉ុណ្្នឹងចេញប្រុចផ្លោងពីនរកហ្នឹងផុតមកមួយទៀតណាហើយយមរាជតែងសួររកបន់រកទៀនអញ្ចឹងដល់ឲ្យសួរទៅរកនឹកមិនឃើញយមរាជជួយរកនឹកមើលកលោយើងធ្លាប់ធ្វើមានតាមួយនោះគាត់ធ្វើបន់បានម្ដងធ្វើបន់បានម្ដងអត់ទិសផលឯខ្ទីខ្ទីទាំងអស់អត់ទិសឲ្យទាំងអស់អត់ទិសជួនប្រអិនប្រព្រំចាក់តឡោកកបាលទេវតាអរុកអរិយណតាទិសផលបន់ទាំងអស់ហើយអត់ទិសដល់យមរាជទៀតស្រាប់ទៅដល់សួររកបន់រកអីមិនឃើញយមរាជរនឹកឃើញអើលោកតាលោកតាធ្វើបន់បានម្ដងកាលពីថ្ងៃប៉ណ្ណេះខែប៉ណ្ណេះខែប៉ណ្ណេះឆ្នាំប៉ណ្ណេះធ្វើបន់ម្ដងអត់ទិសឲ្យខ្ញុំដែរអឺមែនខ្ញុំធ្វើម្ដងមែនត្រេកអរនឹងបន់នឹងចាញ់រួចពីកន្លែងនោះមកដល់តែសួរនំអ្នកទាំងអស់គ្នានឹងសួរទៅឆ្លើយមិនរួចបើណានាឆ្លើយមិនរួចគេយកមកមកកន្លែងមកសួរសំណួរមួយដូចគ្នាសំណួរនឹងណានាក៏សួរអញ្ចឹងដែរញោមទាំងអស់គ្នានឹងតែយើងបានចូលទៅកន្លែងហ្នឹងគេសួរសំណួរដូចគ្នានឹងហើយបើណានាឆ្លើយរួចអាហ្នឹងបានចាញ់រួចភ្លាមមកប៉ុន្តែបើឆ្លើយមិនរួចទេនៅក្នុងអាត្មាដឹងចម្លើយបើញោមញាតចង់ដឹងអាត្មាប្រាប់យមរាជសួរថាយីកាលនៅស្រុកមនុស្សដែលឃើញទេវទូតតែអត់ឆ្លោយថាំងផ្លោះឃើញទេវទូតមានប្រមាណមាន5វាខុសពីទេវទូតព្រះអង្គចេញបួស5នោះអីខ្លះមនុស្សកើតកូនងានេះកូនងាកូនក្មេងតូចមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងអ្នកទោសតែ5ហ្នឹងឯងឆ្លោយ5ហ្នឹងរួចខ្លួនឯងនិយាយថាអុយស្រួលម៉េចដេកគុណអុយមិនទិញឲ្យចាំប៉ណ្ណឹងទៅធ្វើបាបមកសេរីដល់យមរាជហៅសួរសោតឲ្យយមរាជស្ដាប់ហ្មងតើយូបានសោតបាទតើអត់ចេះពិចារណានឹកវាអត់ឃើញទេតលពិចារណាម៉េចកូនណាតូចជាតំណាងថាកើតតលកើតហ្នឹងបានមានចាស់ហើយតលចាស់ហ្នឹងតើមានចាស់ឈឺហើយហើយតែឈឺមុខតែស្លាប់ហើយសំបីវិជ្ជាបណ្ឌិតក៏ស្លាប់ដែរអ្នកលក់ថ្នាំក៏ស្លាប់ដុកទ័រក៏ស្លាប់ដែរអ្នកនៅពីខាងមុខញោមទាំងញោមណាអាត្មាមិនមែន20ទេសូម20ទោសណា100ឆ្នាំទៀតឧបមាតែចុះ100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងនៅរោងហ្នឹងមុខលោកទេមិនមែនអញ្ចឹងទេមុខអ្នកស្ដាប់ក៏មិនមែនអញ្ចឹងដែរមនុស្សថ្មីទាំងអស់ហើយចុះមនុស្សជំនាន់ហ្នឹងគេទៅណាអស់ទៅស្នូលដីហ្នឹងឯងញោមញាតពុទ្ធបរិស័ទក៏យើងមិនអាចគេចផុតពីស្លាប់ប្រគុណម្ចាស់ដែលគង់ក្បែរខ្ញុំកណាក៏គេចមិនផុតពីសកុតអត់តាអាត្មាមួយទេដែលវាមិនស្លាប់វាមិនដឹងថាស្លាប់ទៅធ្វើអីគឺគេស្លាប់លន់ហើយទៅដណ្ដើមចង់ស្លាប់អីគេដែរប៉ុន្តែទោះបីយើងមិនចង់ក៏គេចមិនផុតដែរអញ្ចឹងមុខតែស្លាប់អញ្ចឹងពិចារណាថាស្លាប់រួចដល់តែអ្នកទោះសុំសួរញោមមួយម៉ាត់ឆ្លោយឲ្យចំបើញោមណាឆ្លោយត្រូវទៅទទួលរង្វាន់ពីព្រះគ្រូវត្តមមអ្នកទោះមកពីអីមានទោះមកពីអីឆ្លើយមួយម៉ាត់ឲ្យចំមើញោមលួចគេញោមថាលួចគេលួចគេមានទោះបើកាភិអត់មានទោះទេប្រគុណម្ចាស់បើឆ្លើយត្រូវប្រគិនរង្វាន់អ្នកទោះមកពីអីមើមុនឆ្លើយមើឆ្លើយត្រូវបានរង្វាន់ឆ្លើយឲ្យខ្ញុំកណាតែមួយម៉ាត់នោះអ្នកទោះមូលហេតុមកពីមកពីមានតោកមកពីខុសច្បាប់អ្នកតោកមកពីខុសច្បាប់
ញោមមកនិយាយដៅខ្លីអ្នកទោសមកពីដាច់សិល5ទៅចងច្បាប់ប៉ុណ្ណេះរដ្ឋប្រវេណីផងព្រំមិនតាន់ផងច្បាប់នេះច្បាប់នោះច្បាប់ជាតិច្បាប់អន្តរជាតិនិយាយដៅខ្លីកាន់សិល5ឲ្យទៅជាប់ទៅរួចពីច្បាប់នោះទាំងអស់យកមកវិញញែកមើលទៅនៅតែមានទីកា5នឹងអដែលអញ្ចឹងអ្នកទោសមកពីដាច់សិល5តដាច់សិល5មានទោសឲ្យញោមយកអ្នកគុកទាំងអស់មកវិនិច្ឆ័យសិតតដាច់សិល5ហើយបើកាន់សិល5ឲ្យទៅជាប់អត់មានដាច់អត់មានចូលទោសអីលីងអញ្ចឹងអ្នកទោសមកវិដាច់សិល5អ្នកតរនឹកឃើញអញ្ចឹងបានយំរេចសួរទៅឆ្លើយរួចហើយឆ្លើយរួចចេញមកវិញរួចប៉ុន្តែបើគេសួរអញ្ចឹងហើយយើងឆ្លើយមិនរួចទេគេធ្វើម៉េចគេយកយើងទៅឃុំទុកឲ្យរងទុកលំបាកក្នុងកន្លែងប្រែតហ្នឹងកន្លែងនរុហ្នឹងហើយយើងដឹងឲ្យធ្លាប់ឮលោកទេថាកលែងនរុះនឹងអត់អាចទទួលបន់បានអត់អាចត្រេកអរយើងអនុមោទនាអីពីយើងបានទេប៉ុន្តែវាមានច្បាប់លក្ខណៈពិសេសមួយក្នុងសត្រានឹងគេថាថ្ងៃទី100គ្រប់100ថ្ងៃតាំងពីថ្ងៃយើងចូលទៅនឹងដល់ថ្ងៃទី100យមបាលយមរាជហៅមកសួរម្ដងទៀតនេះកលឹះនៅតំណែងញោមយមរាជថាណែយាយតាតាំងពីស្លាប់មកចូលមកកលែងយើងនឹង100ថ្ងៃក្នុងថ្ងៃនឹងហើយឥឡូវថ្ងៃនេះថ្ងៃទី100គឺណែឯងបានសម្រាកមួយថ្ងៃណែឯងចេញទៅរកបងប្អូនណាបើមានបងមានប្អូនកូនចៅណាគេធ្វើបុណ្យឲ្យទទួលយកផលបុណ្យគេទៅកើតជាមនុស្សទេវតាចុះហើយបើសិនជាគ្មានណាគេធ្វើបុណ្យឲ្យទេត្រឡប់មកវិញរងទុកនៅនេះទៀតតរអស់កម្មគេសិក្សាឃើញដំណឹងទៅបានគេនាំគ្នាធ្វើបុណ្យថ្ងៃទី100នឹងឲ្យតន់គេលោកម៉ែឪយើងគាត់មិនបានទៅចាប់កំណើតកើតឯណាពីកាលពីថ្ងៃទី7ហ្នឹងគេលោកគាត់អារម្មណ៍នៅជាប់ចម្ពាក់អញ្ចឹងគេធ្វើ7ថ្ងៃដល់រផុតពីហ្នឹងមកថ្ងៃទី100ហ្នឹងគេលោកគាត់មិនទាន់បានទៅកើតឯណាទៅថ្ងៃទី100គេដោះលែងឲ្យទទួលផលបុណ្យនឹងអាចបានទទួលអញ្ចឹងបានយើងខំធ្វើឲ្យទាន់អាថ្ងៃទី100ហ្នឹងបានវាកើតជាបុណ្យ100ថ្ងៃក្នុងសាសនានឹងឯងចេះបានប៉ុណ្ណេះឆ្លើយបានប៉ុណ្ណឹងដូចសម្លអញ្ចឹងស្លរួយហើយនិមន្តភ្លក់មើលឆានកាត់កាត់បុកម្ទេសមកតបាល់ថែមចុះសូមនិមន្តសាធុអបគុណអនុថែដែលបានរៀបរកបកស្រាយដំណើរដើមតោងរឿងរ៉ាវបនខួបគម្រប100ថ្ងៃតាមស្ដាប់មើលទៅ100ថ្ងៃនៅក្នុងរឿងរ៉ាវនេះមានអញ្ចឹងចុះអនុថែចុះបើលើសពី100ថ្ងៃទៅអាចធ្វើកើតកើតអនុថែសូមនិមន្តវិសាជនីនេះបានចំជាដេញតន់ជន់កែងមែនឥឡូវថា100ថ្ងៃមកពីមានរឿងគេលើកលែងអាថ្ងៃទី100ចុះបើលើសពី100អាហ្នឹងអាមិនដែរយើងធ្វើហ្នឹងវាមានអង្គ3ទី1យើងបានចូលប្រគេនផ្ទាល់ណាទេយិកាណែគឺថាបោជនីយសម្បទាយៈឬសង្ឃមហិសុបតតិតាយើងអ្នកនៅរស់ហ្នឹងបានចូលប្រគេនផ្ទាល់ទី2ហ្នឹងទេយិកាណាងឧទ្ទិសេនអ្នកយើងហ្នឹងអ្នកឧទ្ទិសផ្ទាល់ឯទី3ហ្នឹងគឺថាគាត់មកអនុមោទនាបេតាណាងអនុមោទនាអ្នកគាត់មកអនុមោទនាអ្នកស្លាប់មកទទួលហើយចុះបើសិនជាគាត់មិនដឹងបានគេបកកើតធរសោតយ៉ាងកញ្ញីមីនីយាទេវតាទេវាគាត់ធ្វើនិវេទយងសូមផ្ញើបុណ្យនឹងតាមទេវតាបានជាលោកអាចារ្យក្នុងកម្មវិធីបុណ្យតែងរៀបចំប្រដាប់ប្រដាហៅទេវតាតាមសត្រាសពសោតគេថាយើងមុននឹងធ្វើកិច្ចការងារអ្វីឲ្យហៅទេវតាព្រោះទេវតាលោកមានភ្នែកទិព្វតិជាទិព្វដឹងថាម៉ែឪដូនតាម៉ាកុងចឹកចែសោហៀទាអ៊ីពេកើចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុតិទួតតាលាជាលាយើងនោះនៅកន្លែងណាអញ្ចឹងគេដឹងថាដូនតាយើងនៅទីណាគេទៅហៅទៅអញ្ជើញទៅប្រាប់បាន
អើអញ្ចឹងបានគេឲ្យហៅទេវតាទេវតាអ្នករំលឹកព្រះអង្គឲ្យបានត្រាស់អ្នកថែអាសាពុទ្ធិស័តឲ្យបានត្រាស់អ្នកជួយការពារបនយើងកុំឲ្យមានភ័យអ្នកជួយការពារជីវិតយើងកុំឲ្យខ្សឹងខ្សៃស្រុកមានភ័យអសន្នអន់ក្រគីគីគីប្រមូលយកទៅដាក់កន្លែងសុខសន្តិភាពរហូតរស់រៀនមានជីវិតទល់ឥឡូវហ្នឹងអាស្រ័យទេវតាជួយថែអាសាបានក្នុងយ៉ាងកញ្ចារមណង្កត្វាពាជាទីននោះឯលោកធម្មកុលបុត្រប្ររូបនៃហេតុអវយណានីមួយមានមេត្តាបីដាជាអារម្មណ៍ជាបឋមឲ្យនឹកដល់ទេវតាទាំងឡាយមានស្ដេចចតឡោកបាលជាដើមនិងទេវតានៅតាមវត្តតាមផ្ទះតាមភូមិពីព្រោះអីពីព្រោះលោកដឹងថាម៉ែឪយើងនៅឯណាយើងខ្ញាបុណ្យតាមទេវតាយើងផ្ដាំតាមទេវតាបានជានិក្រូតសាមណេរដឹកនាំរៀបឡើងសូត្រស័កគេកាមេជារូបពេគ្រីសិខារតៈទេហើយលោកអាចារ្យហៅសមន្តាចក្រវាលេសុរៀបសូត្រមុនក្តីក៏ហៅទេវតារៀបអីប្រកាសប្រកបអញ្ជើញទេវតាមកហ្នឹងដើម្បីឲ្យទេវតាជួយដឹងជួយឮជួយហៅទៅប្រាប់អញ្ចឹងលើសពី100ថ្ងៃក្តីខ្វះពី100ថ្ងៃក្តីយើងផ្ដាំផ្ញើតាមទេវតាបានដូចគ្នាណាអង្គម្ចាស់សូមជ្រាបសាធុលើសពី100ថ្ងៃក៏បានដែរអនុទេរៈអ្នកដែលបានរៀបចំចាត់ចែងធ្វើកិច្ចការងារកសាងក្នុងវត្តមានសមត្ថភាពនានាមានឆ្លងបច្ចេកដីខ្លោងទ្វាររបងវត្តគេធ្វើសមត្ថភាពទាំងនោះរួចរាល់ហើយគេធ្វើបំឆ្លងចូលបំឆ្លងនឹងមានអត្តន័យដូចម្ដេចតមនុស្សថែវិសជ្ជនីបល័យថតារៈសសេអសតជំនួសពីដើមសរសេរអសតតារៈនឹងខ្មែរយើងអត់មានដយកតមកសរសេរជំនួសយើងហៅដាដាដែរហើយបានជាយើងហៅធម្មតាជាធម្មតាធីតាជាធីដាជាដើមអញ្ចឹងណាបេតាជាបីដាហើយដល់តែយើងមានអសតដហើយវាទៅជាតានឹងទៅជាដាអសតសេអសតដនៅតែដាដដែលតារៈនឹងវាคลายមកពីតារៈព្រះថាឆ្លងបានគេហៅថាឆ្លងឆ្លងនឹងខ្លះគេថាដាឆ្លងអាដានឹងក៏ឆ្លងអាឆ្លងនឹងក៏ឆ្លងបានជាគេធ្វើប៉ុនឆ្លងកលែងខ្លះគេហៅថាសម្ភូតសមិទ្ធិរបស់ដែលធ្វើសម្រេចសមិទ្ធិនឹងគឺរបស់ដែលយើងធ្វើបានសម្រេចព្រោះសម្ពោធនឹងសម្ពោធនៈនឹងគឺថាសម្រេចដោយប្របីសម្រេចដោយប្របីបានគេនិយមកាត់ខ្សែបូនឹងគេនិយមកាត់ខ្សែបូហៅថាសម្ពោធនឹងគឺគេសម្រេចដោយប្របីដោយទឹកចិត្តចិត្តៈឆន្ទៈវិរិយៈវិមង្សាមានទឹកចិត្តពុះពៀជ្រៀរារាំងឧបសគ្គពុះជ្រែកឧបសគ្គទឹកចិត្តមុតដោយកត្រៃកាត់ខ្សែបូអញ្ចឹងដែរហើយជាយាមតស៊ូបានសម្រេចដល់តែយើងហៅថាបនឆ្លងនឹងឯងឧត្តមថានឹងបតិតថាទីហេបតិតថាទឹកពេហេជាតារោឆ្លងចេញឲ្យផុតពីកលែងអន់កលែងអាក្រក់កលែងថោកទាបទៅកាន់កលែងល្អឆ្លងផុតពីសេចក្តីបាបអពមង្គលឧបទ្រពទាំងឡាយដូចជាអ៊ីសាមចរិយៈសេចក្តីកំណាញ់ហួងហែងថាលបងអញខ្លោងទ្វាអញលុយអញឆ្លងឲ្យផុតអំពីអញទៅកាន់បនឥឡូវអាត្មាឧបមាមួយចុះញោមខ្លះប្រគេនរបស់លោកឲ្យលោកប្រើគាត់ប្រគេនហើយអញ្ចឹងទៅប្រគេនខ្នោយអញ្ចឹងទៅចុះកទេលចុះឲ្យស្រាប់តែលោកមិនប្រើទេគាត់ទទួលគាត់ថាគេខំប្រគេនខ្នោយប្រគេនកទេលហើយមិនគុំមិនប្រើរបស់គេអាត្មាឆ្លើយថាបើរបស់អាត្មាប្រើហើយប៉ិនរបស់គេហ្នឹងបានមិនប្រើអាហ្នឹងមកពីអីមកពីអ្នកប្រគេនហ្នឹងមិនតាន់ឆ្លងទេនៅរបស់គាត់អាដែលអញ្ចឹងសួរថាបានបនទេអត់គាត់ថាតែមិនប្រើរបស់កណាកណាអត់បានបនទេអាហ្នឹងឯងរបស់កណាអញ្ចឹងឯងតែមិនប្រើរបស់កណាកណាអត់បានបនហ្នឹងឯង
មកពីយើងមិនទាន់ដាច់បើយើងដាច់ពីរបស់យើងថារបស់លោកហើយយើងប្រគេនទៅលោកឈប់ជារបស់យើងវាបានបន់ត្រង់ឈប់ជារបស់អញទៅនឹងបានបន់ហើយលោកសិនមិនសិនមិនមែនរបស់យើងទេលោកព្រមមិនរបស់យើងទេយើងដូរបានបន់តាំងពីយើងប្រគេនហើយម្លេះកុំឲ្យប្រគេនសឡោលោកហើយចាំលោកមើលមាត់លោកអញដកមកអមមកតាំងពីភ័យស្វាយយើងមកស្លោហើយថ្ងៃហ្នឹងលោកអត់ឆាន់សឡោអញផែធំបហុកដាក់បហុកជ្រុលលោកអត់ឆាន់សឡោអញអត់បានបន់ទេមើលទៅអង្គុយពិបាកចិត្តសឡោអញរៀងធំបហុកលោកអត់ឆាន់អត់បានបន់អើបើនៅតែសឡោអញដែរចឹងបានបន់ហ្នឹងហ៎តោះលោកប្រគេនទៅលោកផុតហើយសឡោលោកបានបានឆាន់ឆាន់រឿងលោកយើងបានបន់រួចហើយមាននិយាយខ្លះប្រគេនកាទីប្រគេនចានដាក់វត្តស្ទាក់ទៅបាយចានអង្គុយពេបមាត់អញហើយចានអញប្រគេនដាក់វត្តឥឡូវបែកបាត់ហើយអញលែងបានបន់អូនៅចានអញទៅអីទៀតណោះចានលោកហើយអញ្ចឹងឯងហែកថានេះមិនបាច់ចាំលោកមើលលោកក្រាលត្រៃអញឯងត្រៃគេចេះអូនៅត្រៃអញត្រៃគេឡើយទេអញ្ចឹងមិនតន់ឆ្លងឯងអញ្ចឹងឆ្លងហ្នឹងឯងផុតពីរបស់អញហ្នឹងមួយអឺហើយមួយទៀតអានេះដោយសារពេលវេលានេះវិចិត្រអស់ហើយសង្ខេបតាមពិតបើគ្រាន់តែបន់ឆ្លងមួយមុខហ្នឹងទេទៅពីឆ្លងហ្នឹង2ម៉ោងសំរុំឆ្លងមួយទៀតមានន័យថាសពបនបញ្ចូលបន្ថែមអង្ការពីកសានលបងខ្លោងទ្វាចែកដីប្រស្រីមហាពោធិព្រឹកសពបែបយ៉ាងវាបានបនហើយសម្បីយើងមិនធ្វើបនឆ្លងក៏ប្រះកើតក៏បានបនដែរប៉ុន្តែអាមិចបានយើងធ្វើឆ្លងទៀតវាបញ្ចូលបនបន្ថែមទៀតបញ្ញាញ់ជេពោរិសោកជ្ជរាកជ្ជរាធេនំតំហិឆន្ទាំងកជ្ជរាថសុខខោបញ្ញស័កអុជយោបបកុលធ្វើប៉ុនហើយញ៉ាំងចេតនាចិត្តជ្រួតត្រួតត្រេកអត្រួតថែមប៉ុនដែលខ្លួនធ្វើហើយនឹងចេតនាឆាន់ពរិជរាយនៅលើប៉ុននឹងទៅធ្វើប៉ុននឹងថែមរឿយរឿយទៅប៉ុននឹងនាំឲ្យយើងបានសុខចម្រើនឥឡូវយើងមកថ្ងៃហ្នឹងយើងចម្រើនប៉ុនហោះបាននមស្ការប្រតនត្រៃប៉ុនមិនសន្ធឹកបានប្រគេនភេទជ្ជប្រសំប៉ុនមិនសន្ធឹកបាននិមន្តលោកសោតព្រះបរិទ្ធស្ដាប់ព្រះបរិទ្ធប៉ុនមិនសន្ធឹកហើយបលឹមឡើងទៀតបានប្រគិនជីគូប្រសំប្រគិនចង្ហាន់ប្រសំប៉ុនមកសន្ធឹកទៀតហើយបានស្ដាប់ប្រគ្រូវណ្ណចិន្តាមកវិបត្តិដបងទេសនាបានប៉ុនមកសន្ធឹកទៀតធ្វើធម្មទានឲ្យយាយតាស្ដាប់បានប៉ុនមកសន្ធឹកទៀតបើកុំឲ្យយើងធ្វើប៉ុនឆ្លងនឹងអត់មានកើតឯណាប៉ុនប្រមាណនឹងអញ្ចឹងវាកើតពេលហ្នឹងអាហ្នឹងនៃទី2នៃទី3លោកថាបបចេតនាទីហេតុចិត្តារោឆ្លងនឹងគឺឆ្លងនៅចេតនាគេថាអ្នកធ្វើបុណ្យនោះវិជ្រះថ្លាក្នុងចេតនាទាំង3ទី1ពពេវទានាសុមណោហោតិណឲ្យទានញ៉ាំងចិត្តចេតនាត្រេកអរជ្រះថ្លាមុនពេលហើយអង្កលមុនកោសាងលបងខ្លោងទ្វានឹងយើងត្រេកអររីករាយជ្រះថ្លាសប្បាយណាស់គ្រាន់តែប្របល់គ្នានឹងយើងរីករាយហើយដល់តែពេលយើងកំពុងធ្វើតតពាំងចិត្តតាំងប្រសាទីតិអកំពុងធ្វើកំពុងតែជូនគ្រោះជូនខ្សាច់ជូនសិមង់ជូនបេតុងជូនករោអាស្ពេត្រូអាតោអាជួយកាប់ជួយកោះជួយឈូជួយឆាយជួយកាយជួយពង្រៀបជួយលៀបជួយលនសពបែបយ៉ាងកំពុងតែធ្វើត្រេកអរបានបនមាសាបាទធ្វើអតុមណោហោតិដល់តែយើងធ្វើហើយសម្រេចហើយយើងត្រេកអរកុំឲ្យស្ដាយក្រោយបំពេញសទ្ធាយើងនឹងចេតនាចុងក្រោយនឹងឲ្យស្លាស់វិញប្រគិនដាក់ជារបស់សង្គ្រូបភ័ណ្ឌឬដាក់ជាសាធារណៈឲ្យដាច់ស្លាស់ចុងក្រោយនឹងកុំឲ្យស្ដាយគេថាធ្វើបន់ឲ្យតាមកម្លាំងទ្រពលឹះហូមិនកប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទៀនចំណាយទុនទៀនឥតបានផលបន់ក្កឹកក្កឹកជួនកាលស្ដាយក្រោយក៏ពុបបន់ដោយគេតនាលេងមួយនោះគេថាយាយនោះធ្វើបន់ហើយអង្គុយធ្វើមុខកញ្ញឹងហើយអាម៉េចបានមុខកញ្ញឹងម៉េចបន់នោះម៉េចដែរគ្មានចំណាញ់ទេបន់លើកនេះខាតណាបនខាតហ្មងឯងទៅចូលបនគេតែ2000បាយគេ2ពេលសឡគេឆ្ងាញ់អូយឆ្ងាញ់បនឯងជួលចង់ធ្វើអស់មកកណោស្លោកមកឆ្ងាញ់តែនឹងឧបមាទេណា
ហិចស្រាប់តែបងបងប្អូនប្អូនឲ្យរីងគៀសគ្នាមួយមួយមិនចង់ចេញលុយចេញកាក់នេះឯងនេះចេញលុយច្រើនជាងគេផងនឿយជាងគេហត់ជាងគេគេអង្គុយស្រាប់ចាំតែចូលហូបស្រាប់ស្រាប់សល់សាច់សល់បន្លែបន្តិចបន្តួចយកខ្ទេចអស់គ្មានទុកឲ្យឯងខ្លះមេក្រូក៏ជួលមកដូចជារឿងថ្លៃលឺមិនសូវល្អរួមដូចជាថ្លៃជាងគេគិតទៅសពមកទៅប្របាក់ណាមានតែឆ្កែខំគ្នាលំតុកបែកកែវគេអស់មកស្និតតន់សងទៀតចានរាប់ចុះរាប់ឡើងខ្វះចិត្ត20បនលើកមុនមុនសល់លុយសល់អង្គរដាក់វត្តបនលើកនេះគ្មានសល់អីហើយប្របាក់ទៀតអត់សុបាយសោះណាចឹងបនធំមែនបើជួនកាចិត្តចង់ក្រោយវារៀងល្អកកចឹងយើងកសាងលបងខ្លោងទ្វាមែនប៉ុន្តែចិត្តចង់ក្រោយគេលុយតែនឹកស្ដាយតែបង្គំទឹកយកលុយទៅធ្វើខ្លោងទ្វាទិញឡានជីកបានបាទអូបើចឹងឯងមិនបាច់ទេព្រោះតែអ្នកធ្វើបនស្ដាយក្រោយតែកើតឡើងមានទ្រព្យសម្បត្តិច្រើនអត់សូវបានចាយដូចជាអពតកសិទ្ធិមានទ្រព្យសម្បត្តិស្លាប់ចោលទ្រព្យចឹងបានមានអ្នកខ្លះមានម៉ូតូមានឡានមានវីឡាស្រាប់តែអាយុខ្លីស្លាប់ទៅបានអត់បានប្រើនឹងជួនកាលទៅជាប់កម្មពៀនឹងធ្វើប៉ុនស្ដាយក្រោយចឹងដាច់ចេតនាទី3ថ្ងៃនេះអានឹងឆ្លងមួយទៀតឯឆ្លងមួយទៀតគេអនុគ្រោះអ្នកដែលមិនបានចូលនិយាយខ្លះគាត់ស្ដាយថាអូយអញនោះអាឡៃទៅនៅលងើនពៀនីអាឡៃទៅនៅព្រៃស្វាយអាឡៃទៅនៅចំបក់រាំងភ្នំសង្គមពង្រញោព្រីងព្រុសឯណោះខ្លះថាឯងអាឡៃនៅព្រៃខ្លាតងឡងឯណោះព្រៃថ្បាល់ព្រៃថ្បែងព្រៃថ្បែងច្រេះឯណោះមិនបានមកចូលប៉ុនគេឥឡូវគេធ្វើហើយបាត់ទៅហើយអុយគេថាធ្វើអានឹងទៅឋានសួគ៌និយាយនឹងមកទៅឋានសួគ៌ចោលអញជាតិនឹងទៅអាមេរិកចោលបានប៉ុន្តែទៅឋានសួគ៌មកឲ្យទៅចោលឲ្យប្រែហើយតាំងគាត់ចាំបើឥឡូវគាត់ធ្វើរួចហើយគាត់អត់បានប្រាប់ឯងផងមិនគាត់ទៅឋានសួគ៌ចោលឯងស្ដាយអូមិនបាច់ស្ដាយឯងមកថ្ងៃហ្នឹងមកចូលថ្ងៃហ្នឹងមកឈ្មោះថាយើងបានចំណាយដែរគេអនុគ្រោះដល់អ្នកមិនបានចូលមានអ្នកខ្លះថាហេកាលពីគិរីគេឯងកំពុងតែអត់លុយដល់តែពេលឥឡូវមានលុយគេធ្វើហើយបាទអូមិនបាច់ស្ដាយមកចូលថ្ងៃហ្នឹងមកហ្នឹងគេអនុគ្រោះឲ្យអ្នកដែលមិនបានចូលនឹងឆ្លងដែរមួយទៀតញ៉ាំងសាមគ្គីធរអើញ៉ាំងសាមគ្គីធរបើយើងក៏មកធ្វើបន់ឆ្លងហ្នឹងអាត្មាក៏មិនបានមកជួបញោមអង្គុយឲ្យញ៉ាំយ៉ាងណាណាហើយញោមក៏មិនបានមកជួបអាត្មាដល់មកឆ្លងថ្ងៃហ្នឹងយើងមកជួបជុំគ្នាទាំងអ្នកក្នុងប្រទេសក្រៅប្រទេសសាសនាយើងញ៉ាំងសាមគ្គីចឹងរុងរឿងរីកចម្រើនអត់មានណាគេកាច់បំបាក់បានទេចកឹះមួយកាច់បាក់ចកឹះមួយបាច់កាច់មិនបាក់ចេះមិនទៅសៃទាញដាច់តគួនច្រើនចេះចងតម្រៃជាប់សាសនាយើងរុងរឿងមួយទៀតឆ្លងនឹងមានន័យថាចម្លងទ្រព្យយើងຕົកទៅឯហើយយើងមិនដឹងថាស្លាប់ថ្ងៃណាទេណាញោមអញ្ចឹងហើយយើងធ្វើម៉េចបកើតកង់បកើតអាខោនក្នុងធនាគារព្រះຕົកទ្រព្យយើងបើកអាខោនញោមបើកអាខោនបើកកង់ក្នុងធនាគារព្រះຕົកទ្រព្យយើងឯហើយព្រោះស្លាប់ទៅខំមូលជាកេះខោទៅនឹងគេទៅត្រឹមតែកន្លែងទីបូជានឹងអាចារ្យប្រុកឆ្កឹះយកមកឲ្យកូនចៅវិញទាំងអស់យកទៅអត់រួចចឹងហើយមានតែផ្លូវដាក់អាខោនទុកក្នុងធនាគារព្រះអត់បាត់របស់យើងឯងបើកឡើងបានរស់ជាតិបានការច្រើនទៀតចឹងចំឡងទ្រព្យយើងទុកឯហើយយើងស្លាប់ថ្ងៃណាកម្មੰសតិវិភេយតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អណាអាក្រក់ចាត់ចែងឲ្យយើងមកកើតបានអាកន្លែងមានបាននឹងទៀតចឹងនិយាយណាត្រូវកើតកូនអុកញ៉ាគេកំពុងធ្វើវិឡាពីទីទៅកើតកូនព្រះក្នុងមកហើយអ្នកណាទៅកើតកូនឯអាដាមណាទីកំពុងកសាងទីទៅកើតកន្លែងនោះដល់អាត្មាខ្វះបុណ្យបានទៅកើតកូនអុកញ៉ាគេមកកើតកូនអុកញ៉ាពុទ្ធបរិស័ទទាំងឡាយចឹងហើយកម្មិតតែងយើងឲ្យបានទ្រព្យសម្បត្តិរបស់យើងវិញចឹងទៅនឹងឆ្លងមួយទៀតឯឆ្លងនៃធំជាងគេឆ្លងនៃលង4កាមោខៈពវោខៈទឹកថោខៈអវិជោខៈលង់កាមលង់ទឹកថេលង់ភពលង់អវិជ្ជាដែលធ្វើឲ្យយើងវិលវល់ក្នុងវិលវត្តសង្សាររងទុក្ខរងលំបាកម្ដងរក់ម្ដងប្រែកម្ដងនៃរជ្ជានអសុរកាយអបាយ4
នាំខ្លួនមកឲ្យកើតជាមនុស្សខ្វះខ្វិនខ្វល់ក្នុងកោពិការពិរាព្រាត់ប្រាសនិរាសចាក់ចោលបងប្អូនកូនចៅរងទុក្ខលំបាកឥឡូវយើងឆ្លងចេញពីកន្លែងទុក្ខនឹងឆ្លងដោយសទ្ធាសទ្ធាយតរតិអោខាំងឆ្លងលងទាំងបួននេះបានដោយសាសទ្ធាអបមាទេណានៅវាំងឆ្លងវិលវត្តអសង្សារមហាធំទាញងវិញកោះងវិញត្រូវនេះទៅបានដោយសេចក្តីមិនប្រមាទបញ្ញាយៈប្រិសុចតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាជាពិសេសបញ្ញាកាលពីការស្ដាប់ធម៌វិរិយនតុកម្មាចេតិចង់ឆ្លងទុកលំបាកតលយើងប្រឹងទាំងអស់គ្នាខំតស៊ូខំព្យាយាមទោះទាំងទឹកភ្នែកជ្រែកក៏ដោយចង់ក្រោយដល់កោះដល់ត្រើយសុខចម្រើនហើយបានយើងឆ្លងនេះឆ្លងដោយសទ្ធាបង្គំតែមានសទ្ធាមិនមកទេចាស់ចំណាស់ប្រប៉ុណ្ណេះហើយតើអត់មានសទ្ធាទេយកអាគូយន្តទៅសណ្ដោងក៏មិនមកដែរប៉ុន្តែដល់តែមានសទ្ធាមិនបានអាគូយន្តជីកក៏ដើរមកដែរនឹងឲ្យបនឆ្លងសំដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងយកឲ្យសំជ្រាបសាធុអបគុណណាស់អត្តន័យនៃបនឆ្លងនឹងច្រើនអនុថែបានសំដែងរៀបរាប់មកហើយក៏ប៉ុន្តែបនយើងនេះដូចមិនតន់អស់ទៀតនៅពុទ្ធពិសេសនៅចម្រើនប្រជជនថែមពីលើនឹងទៀតអនុថែយើងគិតលមុំបញ្ចប់ឬក៏បន្តទៅទៀតបន្តែបានបន្តិចទៀតទៅនំញោមសញ្ញោមកថាតទៀតមិនតន់ចប់ទេបើអញ្ចឹងអនុថែពុទ្ធពិសេសមានន័យអភិសេកមានន័យដូចបដិសោមវិសេចនីអភិបបបតសេចៈភិកនៅបច្ច័យព្រះថាប្រោះព្រំលើកតម្កើងតម្លើងយុះតម្លើងស័កដល់តពុទ្ធពិសេកអភិសេកប្រពុតហើយដល់លសាមញ្ញាពិសេកគឺអភិសេកមានតាបីដានលើកដាក់លើបោះស្បុកស្រោចទឹកជានិមិត្តរូបនាំគាត់ឡើងឋានសួគ៌បានគេថាអភិសេកមេដាបេដាឯរាជាពិសេកអភិសេកស្ដេចចឹងខ្ញុំកណាឆ្លើយអភិសេកនឹងចប់ហើយសូមជ្រាបសាធុពុទ្ធពិសេករាជាពិសេកសមញ្ញាពិសេកចុះពុទ្ធពិសេកនឹងមានពីត្រឹមណាមកអនុថែមានពីត្រឹមគេធ្វើមកណាអង្គម្ចាស់សូមជ្រាបសាធុចុះអ្នកណាធ្វើមុនគេមនុស្សមិនដែលគោក្របីមកធ្វើទេគឺមនុស្សសូមជ្រាបអុយមនុស្សនឹងអ្នកណាមនុស្សនឹងគឺអភិសេកធ្វើមុនគេនឹងនៅក្នុងពុទ្ធសាសនាកន្លងទៅបាន500ឆ្នាំដោយនិកកសែននិកកសែនថែលោកធ្វើជាមួយនឹងក្រុងមីលិនដែលជ្រះថ្លាកសាងពុទ្ធរូបនាំបកើតខ្សែជ័យយកុសបកើតអីនឹងតាំងពីសម័យនិកកសែននឹងមកពុទ្ធសាសនាព្រះអង្គព្រះនិព្វានទៅបាន500ឆ្នាំសូមជ្រាបសាធុឥឡូវបច្ចុប្បន្នមួយទៀតតែអនុថែរូតរូតតែអនុទេរៈចុះចម្រើនបច្ចុនចម្រើនបច្ចុននឹងគេធ្វើយ៉ាងម៉េចអនុថែសូមវិសេចនីចម្រើនបច្ចុននឹងធ្វើម៉េចធ្វើទៅឲ្យតែអាយុបានច្រើននឹងចម្រើនបច្ចុនហើយសូមជ្រាបសាធុធ្វើម៉េចក៏ធ្វើទៅឲ្យតែអាយុបានច្រើនហើយធ្វើម៉េចក៏ធ្វើទៅដើម្បីឲ្យអាយុបានច្រើនចុះធ្វើម៉េចក៏ធ្វើទៅជួនកាលវាប៉ះចំមកខ្លីហ្នឹងម៉េចមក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 ធ្វើយ៉ាងម៉េចបានវិញបកកែសួរណាដល់បកកែសួរអញ្ចឹងខ្ញុំកណាននឹកឃើញកាលមកថ្ងៃមិញនឹងជាឆាន់ឯណាហ្នឹងនឹងឆាន់ឯណាទេអរប្រគុណណាប្រគុណម្ចាស់ហើយឆាន់ជាងហានតាមផ្លូវដែរអត់ហើយមិញអត់ឆាន់តាមផ្លូវទេឆាន់តាមឡានងប់ឆាន់តាមឡានខ្ញុំកណាមិនឆាន់តាមឡានទេឡានវាឆាន់ប្រេងបើយើងឆាន់តាមវាមិនឆាន់ប្រេងដែរម
មុនឆានតាមឡានស្រាយហើយឡានវាឆានប្រេងហ្នឹងហើយយើងទៅឆានប្រេងតាមវាមុនចុះមិនអីទេចាំត្រឡប់ទៅវិញបើសិនជាជួយឆ្លើយខ្ញុំកណាត្រូវត្រឡប់ទៅវិញឲ្យឡានជីប្រគុណម្ចាស់ខ្ញុំកណាមានចងល់មួយចង់សួរបដិជាប្រគុណតើអ្នកស្ដាប់ធម៌មានប្រមាណទឹកសុំនិមន្តឆ្លើយអ្នកស្ដាប់ធម៌ណែឃើញមានអញ្ញាកណាមកអង្គុយរាប់មានប្រមាណផងអ្នកកៃឡាប្រដាល់គេមាន5ទឹកចុះអ្នកស្ដាប់ធម៌វិញមានប្រមាណទឹកដែរសុំប្រាប់អត់មានអ្នកណាមកអង្គុយរាប់ផងបើឆ្លើយត្រូវទៅដល់ទៅវិញឲ្យឡានជិះអូយញាតញោមអាអាត្មាមានឲ្យឡានជិះឯងតាឡានអាឲ្យឡានជិះនឹងកពៀតដូចជាជាណាស់ឡើងនឹងឯងបើជិះឡានក្រំព្រោះតាឲ្យឡានជិះកពៀតដូចជាជាលើនឹងឯងអញ្ចឹងមានឯងមានឲ្យឡានជិះឯងអ្នកស្ដាប់ធំនឹងមានប្រមាណតាក់រីអនុថែមើលបើថាគេឡានបដាល់អានឹងធ្លាប់លឺគេរាប់មាន5ទឹកទឹកទី1ទី3ទី4ទី5ហើយដល់អានេះគ្មានអ្នកណារាប់ផងទៅមិនដឹងមើលដឹងឆ្លើយថាម៉េចទេនេះហើយជាតល់ហើយអនុថែអរប្រគុណណាស់ប្រគេនពពោះរហូតរាល់ជាតិកុំឲ្យសឹកឲ្យសោះហើយទេវតាបារមីថែអាសាដែនដីតំបន់ស្រុកលឺទាំងអស់តាំងពីព្រៃភ្នៅសាមគ្គីណាសាមគ្គីប្រទីបតឹងប្រទីទឹកភូមិបឹងកត្រួយព្រៃស្វាព្រៃឈរព្រៃឈៀងកព្រៀងព្រៃស្លាលវីកោប្រកាសជាទូលព្រៃភ្នៅព្រៃតពុងដងកចងភូមិវាលតបោកធំភូមិគ្រួកប្រើសមកកងពីដីថ្កូវរាប់ដល់ភូមិស្គៀត្រីទាំងរមៀងឲ្យទេវតាថែអាសាការពារទាំងអស់ថែអាសាប្រគុណម្ចាស់អង្គនឹងឲ្យបានបួសរស់ជាតិកុំឲ្យសឹកឲ្យសោះអ្នកស្ដាប់ធម៌មាន7ទឹកឬវិថាគេមាននំរពីគំទៅឆែកមើលអីគេថា7ទឹកទឹកទី1 7ទឹកទឹកទី2 6ទឹកទឹកទី3 5ទឹកទឹកទី4 4ទឹក10ផឹងវាមកទឹក10ទឹកវាមកម៉ែត្រទឹកទី1 7ទឹកវាស់ពីកទេលដល់ប្រកែក7ទឹកអត់ខ្វះដល់ដល់ទឹកទី2ទុនកនបន្តិចមកនៅ6ទឹក10ទឹកវាមួយម៉ែត្រ10ផឹងវាមួយទឹកដល់ដល់ទឹកទី3ទុនខ្នងម្ដងធ្លាក់មកនៅ5ទឹកដល់ដល់ទឹកទី4រួយជាកងផ្ទៀងចេះបន្តិចមកនៅ4ទឹកដល់តែយើងយូរតិចលោកគ្រូអាចចប់ទឹកចំក្រោយដល់កទេលហ្នឹងគេមិនដល់លើគេថាប៉ុន្តែដល់កន្លែងនេះវាអត់មានឃើញ7ទឹកទេវាមានតែឡើងចំ8ទឹកទៅវិញសំដែងតាំងពីមនុស្សនៅទៀតជាដកកមើលអីណាប្រគ្រូវត្តមឹងនឹងមួយណាគេថាក្រោមដូចតោនោះប្រភេទដូចតោមែនទេអត់មើលទៅដល់គង់ក្បែរអាត្មាអាត្មាចង់ស្អាតជាងទៀតមកថាលេងញោមញាតពុទ្ធបរិស័ទទាំងឡាយចម្រើនបច្ចុប្បន្នមានន័យថាធ្វើឲ្យអាយុវែងចង់បានអាយុវែងទី1គឺគោរពណាណាចង់បានអាយុវែងគឺគោរពពីព្រោះលោកសោតអភិវាទនៈសិលេសនិច្ចំវុធាបច្ច័យណោចត្តារោធម្មាវត្តានវិអាយុវណ្ណោសខੰងពលៈព4ប្រការទី1អាយុវែងទី2សេចក្តីសុខទី3កម្លាំងទី4សម្បល់កាយចឹងទៅកើតមានដល់បុគ្គលណាដែលចេះគោរពគោរពអីគោរពរតនត្រ័យគោរពវត្តអារាមគោរពចាស់ព្រះធិជាគោរពអ្នកមានសិលគោរពអ្នកមានគុណហើយចេះបើមិនគោរពវាខ្លីយ៉ាងម៉េចវាខ្លីវាឆាប់ស្លាប់ចូលក្នុងវត្តកន្លែងគេដោះមួយគេដោះឆាត់ពីបប្រតិបត្តិគោរពឯងមកគប់ស្វាយលោកហើយជាអាចារ្យទៀតនឹងស្រួលទេវតានៅតែនឹងមិនជ្រះថ្លាជាមួយទេចំពោះពោះចឹកបាប់
ដើរចូលព្រៃសត្វសាហាវដេញធ្លាក់ទឹកលោកទឹកស្លាប់ទេម្ដងអត់ជួយអានឹងអាយុខ្លីមកពីយើងចូលកន្លែងគ្រប់មិនចេះគ្រប់គេចូលកន្លែងព្រះកន្លែងព្រៃភ្នំក្រំថ្មគេលើកដៃសាពះថ្វាយអង្គមបួងសួងសុំស្នុកសុខសบายទៅកន្លែងណាចេះគ្រប់កន្លែងនោះមនុស្សនឹងអាយុវែងហើយតែអ្នកមិនចេះគ្រប់ចូលព្រៃភ្នំក្រំថ្មគេថាជំងឺចាញ់ទឹកជំងឺចាញ់ដីជំងឺចាញ់ព្រៃជំងឺចាញ់កតាហើយបើចាញ់ទឹកចាញ់ដីទៅគេមើលជាប៉ុន្តែបើចាញ់ព្រៃចាញ់កតារៀបពេខុសស្លាប់ណាបាទអញ្ចឹងចាញ់ទឹកចាញ់ព្រៃចាញ់ចាញ់ដីចាញ់ណតាចាញ់ទេវតានៅក្នុងតាក់ទំនាយឲ្យយើងទៅមានភ័យអសន្នស្លាប់អញ្ចឹងបានគេថាឲ្យគោរពបានទេវតាថាអាសាឯងមិនគោរពគេកសាងចេតដីគេកសាងខ្លោងទ្វារកន្លែងចេតដីហ្នឹងចេតាពាំងពោចេតាបន្តិរបស់គេគោរពគេហៅតែចេតដីឯងមិនគោរពឯងឃើញតែស្ងាត់ស្ងាត់បាត់ជើងទៅបាត់ជើងធំនៅហ្នឹងមិនចូលឃើញខ្ជុំលេងគូយៈធាក់គ្នាប្រឡាក់ណាមានទោសគេអាបាតជើងទៅពំពិសាហើយឯងទៅគូយៈធាក់គ្នាទៅបត់ជើងដាក់ចិត្តដីគេទៀតអូចោតអាហ្នឹងទេវតាអត់ថែអាសាអាយុខ្លីហូចដល់តែយើងគិតមកក្នុងសម័យសង្គមវិញយ៉ាងម៉េចទៅវិញក្នុងសង្គមណែក្មួយយើយគោរពច្បាប់ចរាចរណ៍កុំជិះបជ្រះកុំជិះលឿនពេកហួសល្បឿនណាមិនបាច់គោរពច្បាប់អីទេជិះស្រីខ្ញុំឆ្វេងនេះស្ដាប់ដល់តែខ្ញុំវាយទៅលិចវាយទៅកើតម៉ាំងប្រោកមិនអាយុខ្លីមិនគោរពអើកូនអើយកុំវាយអាក្របហ្នឹងវាមិនតាន់ផ្ទុះទេកុំវាយវាលេងចឹងវាវឹកផ្ទុះថ្នាក់អើមិនស្ដាប់ពាក្យម៉ែពាក្យគ្រូពាក្យអីណាទេវាយលេងស្រែងខ្ញុំប៉ាំងស្ដៀងដើររើសសាច់ដាំកញ្ឆេងមានចឹងតែហ្នឹងមិនគោរពអាយុខ្លីចឹងធម៌ទី1គោរពធម៌ទី2ធ្វើបប្រតិបត្តិធ្វើតាមបប្រតិបត្តិតាមនឹងធម៌ទី2ធ្វើធ្វើឲ្យម៉េចនរណាចង់បានអាយុវែងកាន់តាមធម៌5យ៉ាងទី1សប្បាយៈការីធ្វើខ្លួនឲ្យសុបាយអាយុវែងយាយអើយញឹមឯងបានច្រើនដងអាយុវែងគេថាសោកសុបាយច្រើនចម្រើនអាយុណាញោមតែឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់បិលប្រលុបឡើងយំទឹកភ្នែកពីរឿងតាហឹកឡើងយំពីរឿងកូនថ្ងៃឡើងយំពីរឿងចៅឲ្យតែយំដល់រហូតទឹកភ្នែកដល់រហូតវាយមឈូសចាំទៅមិនខុសទេអានឹងឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ចឹងតោះសុបាយខ្លះប៉ុន្តែធម៌ទី2សប្បាយីមកតាំងជានិតិប្រពុតថាតលដឹងប្រមាណក្នុងការសប្បាយបានអាយុវែងទៅសប្បាយជ្រុលពេកអាយុខ្លីលឺលោកថាឲ្យសប្បាយច្រើនអាយុវែងសោកតាំងពីបាត់ទល់ថ្ងៃត្រង់ហាមត់ជាក្រុងនៅតែខះខះខះនោះមិនអាយុខ្លីលោកថាលោកទេសនាថាឲ្យសប្បាយអាយុវែងចេញពីនឹងទឹកខ្ចីម៉ូតូចៅអាស្តុប I can អាស្តុប icon គេនោះកំហុសលេងទីនន្តាបេសស្ប៉ាម៉ូប៊ីឡេតធាងជើងគ្រានឹងដៃ5នឹងដៃនឹងជើងឥឡូវលេខគេមកនៅដៃលេខអូតូរវាមិនគេមិនដឹងនោះអ៊ូងោងលេខងោងកាត់មើលច្បាស់ប្រោកគល់ថ្នោតមនុស្សយុគខ្លីណោសបាយអត់ភូករំដែនឬក៏ថាអឺលោកទេសនាថាសបាយអាយុវែងអញ្ចឹងទៅទៅរំជាមួយពួកលខោននេះលខោនណាំដឹងលខោននេះរំស្ដាំដងហើយទៅដាំដងតាមយើងចំណាស់ប៉ុណ្ណេះទៅហើយញូមកទៅ2 3បត់ធ្លាក់អណ្ដាតសត្វតែគេ hip hop ស្អីគេនឹងផងហើយជំនាន់យើងល្វើកល្វើកដូចក្បាច់អង្គរហើយជំនាន់ឥឡូវនេះគេក្តាប់ដៃទល់នេះគេធាក់ដីម៉ាំងម៉ាំងម៉ាំងធាក់ធាក់ឯតលទឹកចំនួនលេខសឹងរាល់ឆ្នាំធាក់ហ្នឹងហើយតែយើងដល់អស់កម្លាំងហើយចាស់ហើយទៅធាក់ដីជាមួយក្មេងហ្នឹងពីរបត់ប្រឹងធ្លាក់អណ្ដាតមិនស្រួលយល់អណ្ដាតដល់ទ្រូងហ្នឹងណាញោមហើយទៅចង់ច្រៀងអី karaoke OA គេទៅអស់ស្បែងហើយចេញតែទឹកមាត់ហ្នឹងទៅសើមក្បាលមីក្រូឆក់លូតកញ្ចែងជែកប្របាក់ខ្ញុំស្រួលដួលនៅហ្នឹងប្របាក់កូនចៅយកមកជាជាបាជាមជាអាយុខ្លីអញ្ចឹងបានលោកថាឲ្យដឹងប្រមាណក្នុងការសប្បាយអាត្មាជឿថាចំណាស់ប៉ុណ្ណឹងវាប្រមូលទៅរាប់បាស់ទៅទេចាញ់ក្មេងហើយវាប្រមូលមកស្ដាប់ធម៌មកណាអាហ្នឹងបានថាសប្បាយរបស់មនុស្សចាស់សប្បាយនឹងសិលសប្បាយនឹងទៀនសប្បាយនឹងបនអាហារសប្បាយបុគ្គលសប្បាយធម៌មកសប្បាយបរិស័កសប្បាយអាវាសសប្បាយអញ្ចឹងមកទី3បរិណតៈភោជិ
បើស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តចាស់គេថាឲ្យចេះបើយើងចង់ឲ្យអាយុវែងឲ្យប្រយ័ត្នចំណៃអាហារត្រង់ថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃអាត្មាបកស្រាយបានប៉ុន្តែបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាមិនចេះបកស្រាយទេពីព្រោះអាត្មាវាមិនដែលមានប្តីអញ្ចឹងវាមិនដឹងដែរថាបើស្លៀកសពុតមែនគាត់អត់ប្តីទេឯមុនទៅអង្គុយរៀនជាមួយគេគេចែកជាក្រុមគេថាក្រុមអាត្មាមានស្រីដល់13នាក់វារួមមើលស្រីទៅម្នាក់មិនគេថាដល់13រាប់ទៅរាប់មកគេរាប់ឯងស្លៀកសពុតដែរអញ្ចឹងថាអញ្ចឹងបានដល់ឲ្យទៅចេញពីរៀននៅសកលវិទ្យាល័យញោមមើលទៅប្រគុណដល់តែយើងវាត្រូវការចូលប្រគុណរកកន្លែងចូលអត់ឃើញគេដាក់រូបសញ្ញារូបមកខាងស្លៀកខោមកខាងស្លៀកសពុតហើយយើងមើលឯងស្លៀកខោស្លៀកសពុតឯងសពុតតើទៅអាខាងសពុតគេស្រែកពីក្នុងនោះថាយាយឲ្យលាន់មកស្អីកន្លែងគេទៅនោះចេះមើលផ្លាស់អីហ่าមើលតែបើគេគូរូបសពុតអាត្មាសពុតដែរនោះទៅនោះខាងប្រុសទៅឯនោះទៅឯនោះគេស្លៀកខោនេះរូបខោឯងយកអត់ខោទៅត្រូវមាត់គេទៅលហូតចេះណាណាខ្ញុំមើលណាដល់ទៅពេលអញ្ចឹងទៅស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើយើងចេះតែពីបាច់បាច់ដាក់លៀបដាក់លៀបខ្លាចចាញ់ចៅវាយវងជាមួយចៅទៅប៉ុនគេមើលទៅសាច់ទៅរៀងតិចបើចៅលួងអស់ដូចឲ្យបានមុនចៅបាប់បាប់ហើយអស់ថ្មីឲ្យលោកទៅតាពីបែកទៅដាក់លៀបដាក់លៀបគឺរួចចំអាឆ្អឹងណាមួយទៅតឹងកវាក់ទៅមិនលឿនផ្នែកផ្លែដូចតកែក្នុងរូងអាស័យបបាក់ណាញោមមួយមិនសួរនេះជាតិពុលជាតិគីមីណាលើគុណភាពដាក់ដាក់ទៅទៅជាខូចកាពះខូចពៀនខូចបតាំងអាយុខ្លីហើយអើហើយរិះពេកមានចាយវាធំដល់មេបាយអំបិលបាយអំបិលរាល់ថ្ងៃក៏គង់តែអាយុខ្លីដែរអញ្ចឹងឯងប្រយ័ត្នចំណៃបានពីតាថាយាយណានោះឃ្លានបាញ់ជំនឿឃ្លានរកខែហើយចាំតែចាយយកបាញ់ជំនឿមកជូនញោមឲ្យឲ្យពោចៅលួចសម្លឹងមើលឃ្លានចង់ហូរទឹកមាត់បានឲ្យពោចប់បានផ្លាប់ព្រាមកលេងមួយមួយម៉ាត់មួយមួយម៉ាត់មួយមួយម៉ាត់ស្រាប់តែអាក្របណាមួយនោះវាមិនទៅទៅលើវងទៅទៅក្រុមវងទឹកដកកនរៀនតែភ្នែកផ្អើលចៅស្រែកយ៉ៃពេញនឹងរឹកខ្នងព្រៀតណាញោមមើលទៅអញ្ចឹងបានថាពិបាកដែរអញ្ចឹងធម៌ទី3ចង់ឲ្យអាយុវែងស្មួនចំណៃឯធម៌ទី4គេហៅថាកាលចារីឲ្យជាអ្នកស្គាល់កាលស្គាល់កាលឥរិយាបថទាំង4ដេកដើរឈរអង្គុយផ្លាស់ប្ដូរគ្នាបើញោមអង្គុយតែជាប់2ឆ្នាំមិនទាន់ឡើងម្ដងទេហ៊ានភ្នាល់អាយុខ្លីហើយហើយបើញោមដើររហូត3ឆ្នាំមិនទាន់សម្រានម្ដងទេចេតរយហើយអត់អាយុវែងទេហើយបើញោមសម្រាននឹងសម្រានមិនព្រមឡើងសោះតែ2 3ខែទៅនឹងកុំដឹងគ្នាទេអញ្ចឹងតោះឥរិយាបថប្ដូរផ្លាស់ក្បួន8គេថាហាត់ប្រាណហាត់ប្រាណចលនាសរីរៈវិញ្ញាណរបស់មនុស្សយើងបើយើងមិនធ្វើចលនាទេស្លាប់អញ្ចឹងតើលោកមានចលនាបានឈាមវាដើរបានវារស់អញ្ចឹងយាយយាយមកក៏មានហាត់ប្រាណនេះញោមមើលមិនមិចលួចអាលោះដៃអាលោះជើងគេទៅណាព្រលឹមឡើងអីថាមានកដៅវានេះចូលទៅផ្ទះបាយលោះដៃអាលោះជើងតារាងដៃតារាងជើងប៉ិនទុកខ្លួនមកប្រយ័ត្នតែលអិលជើងខ្លួនបែកទៀងពហុហ្នឹងហើយហាត់ប្រាណខ្លះទៅព្រមលើយាបត់ដើរអីខ្លះទៅហោះដល់អាធរទី5ចង់ឲ្យបានអាយុវែងព្រហ្មចារីប្រព្រឹត្តនៅព្រហ្មចារយៈធម៌កុំប្រព្រឹត្តអំពើបាបកុំឲ្យដាច់សរច្រើនហើយថែអាសាបុណ្យកុសលរបស់យើងសពបុណ្យបញ្ចូលបន្ថែមព្រោះតែអស់អាយុស្លាប់ទៅមកវាអស់បុណ្យអញ្ចឹងយើងខំធ្វើព្រហ្មចារយៈធម៌បញ្ចូលបុណ្យបន្ថែមកុំឲ្យវាឆាប់អស់ដោយទឹកពីងវាអស់ទៅគេដាក់ទឹកថែមមកគួយអស់ភ្លើងគេបញ្ចូលថែមអាយុយើងវាអស់បុណ្យយើងបញ្ចូលបុណ្យថែមហើយដល់បញ្ចូលបុណ្យថែមចង់ឲ្យបានអាយុវែងដោយការធ្វើរបៀបមិនធ្វើបុណ្យចម្រើនបជនប្រកបដោយធម៌3ទៀតទី1គេហៅថាអាយុវឌ្ឍនៈកិច្ចអាយុវឌ្ឍនៈកម្មត្រង់លើកមេត្តាបេតាដែលលើកបោះស្បុកស្រោចទឹកស្រោចទឹកនឹងជានិមិត្តរូបយើងលើកដាក់លើកបោះស្បុកនិមិត្តរូបនាំគាត់ឡើងឋានសួគ៌ស្រោចទឹកជូនគាត់ឲ្យគាត់បានភាពត្រជាក់ត្រជុំដោះខែជូនគាត់
ដោយសាប៊ូក៏អូបមានន័យថានាងជំរះអំពើបាបផ្លន់ឆ្អាបផ្លន់ឆ្អេះដែលគាត់ខំធ្វើអំពើបាបរស់ស៊ីមានកេងមានកັບមានលឹកខុងវាយបដកគូកំប៉ុងបតោងពលើភ្នែងជីងពួកគេក៏ហក់គេមិនបាត់គេមកកាក់មកចាប់មកសេនយកលុយមកចាំកូនអ្នកខ្លះហ៊ានលួចដោបង្រត់បង្រាស់សត្វធៀបទាំងរស់ដើម្បីយកលុយមកចាំកូនអ្នកខ្លះខ្លះខាតដើរតាមចំការគេលពឹសដៃក្តិចផ្លែឈើគេទុកផ្ញើកូនស្រួមស្រួលទៅបនស្រាក់ពេញមកវិញពេញអាដាលទៀតក៏សឹងតែមានមិនមិនអនិតកូនគេចោលហើយគេប្រមូលមកមកប៉ុនមកទៀនគេជូននេះជូននំស្រួលមិនហ៊ានហូបទេបិចទុកផ្ញើកូនដើម្បីកូនម៉ែហ៊ានសពយ៉ាងស្រួមស្រួលហូបបបគេឆ្ងាញ់បច្ចេកមួយចានតាមផ្លូវក្រោយតាមចការចេញភ្លេចយកចានមកវិញទល់ថ្ងៃនេះមិនចង់បាននេះចានមួយប៉ុន្តែវាមិនឡងថ្ងៃយូរពេកទៅខ្មាស់គេស៊ីដាច់ទៅហើយក្រោយទៅណាដើម្បីកូនម៉ែឪហ៊ានធ្វើអំពើបាបសពយ៉ាងខានទៅសិលខានទៅទៀនអញ្ចឹងបានកូនចៅគេលៀងជំរះប៉ុន្តែលៀងនឹងមិនស្អាតទេគ្រាន់តែជានិមិត្តរូបបានធោះទី2ប៉ុណ្ណាអញ្ជើញគាត់ចូលមកក្នុងមហារោងហើយឲ្យគាត់បានសមាធិសិលកូនចៅក៏សុំខមាទោសជូនបាយជូនទឹកជូនសពុតខោអាវសាវស្បៃនំចំណីសុំអភ័យទោសក្រែងលោធ្លាប់សម្លាប់ម៉ែទៅកម្មពៀដើរទៅជើងមើលទៅឥឡូវកើតឡើងមកដើរទៅជើងមើលទៅឥឡូវឲ្យបាញ់មន់ងាប់ទីដកដើមគ្រប់ងាប់ឯដើមប្រទេសធ្វើម៉េចធ្វើម៉េចវាចឹងមកវាឯងកម្មពៀសឡប់ម៉ែហើយជួនកាលទៀតទៅនិយាយជាមួយគេគេវាយមិនធ្វើមកវាដាក់អញខ្ញុំមិនធ្វើណាមកនឹងវាចឹងស្រាប់តាអញស្មានតែឌឺពីកំភ្លៀងបាទតែខ្ញុំមើលកុំឲ្យកម្មពៀជួនកាលស្ដីថាឲ្យម៉ែឪប្រើគាត់អីទៅទៅកើតជាគោក្របីតម្រៃសេះចឹងយើងសុំខមាទោសគាត់ជូនពុតខោអាវជូនបាយទឹកនំចំណីបកុលគាត់ថ្វាយព្រះគាត់ក៏មកទទួលសារណគមទទួលសិលហើយស្ដាប់ចម្រើនព្រះបរិត្តបានអាយុវែងគេហៅថាអាយុវតនៈគេអាយុវតនកម្មតែបានស្ដាប់ព្រះបរិត្តនឹងរួចចាក់ទុកទោសហើយដល់អធរទី3អនុពទានកិច្ចអនុពទានកម្មធ្វើបន់អបស្ទើបជាមួយអបស្ទើបអាមិនជួយគេគេជួយយើងឲ្យបាយគេហូបគេឲ្យបាយយើងហូបពេលគេលងទឹកយើងជួយស្រង់គេគេរស់ពេលយើងគ្រោះថ្នាក់គេជួយយើងយើងរស់ពេលគេឈឺយើងជួយព្យាបាលគេពេលយើងឈឺវិញគេជួយព្យាបាលយើងវិញយើងរស់អញ្ចឹងបានក្នុងកម្មវិធីបុណ្យមានបាយមានទឹកមាននំមានចំណីទឹកក្តៅទឹកត្រជាក់ភេសជ្ជៈបបោពវិកហ្នឹងដើម្បីប្រគេនប្រសង់លោកឆាន់ទៅជីវិតលោករស់ជូនយាយតាហូបទៅជីវិតយាយតារស់បង្កឲ្យញោមម្ចាស់ទានប្រធានបុណ្យហ្នឹងរស់អញ្ចឹងដែរសុខាសទាតាមេធាវីសុខាសោទិកាយតិបុគ្គលណាឲ្យសេចក្តីសុខដល់គេសេចក្តីសុខកើតមានដល់ខ្លួនយើងយើងបានសុខបានសុបាយហើយអញ្ចឹងយើងរស់រៀនបានអាយុវែងរួចសំទាំងធរកតញ្ញូក្នុងទីនេះផងបារមីវត្តមនីកែវសូរការក៏តាមថែអាសាផងទេវតាគ្រប់ទីកន្លែងក៏តាមថែអាសាផងរត់ទទួលទានមានបានទៅកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរសូមបីតាបានក៏ថ្វាយអង្គមពីលើមកដែរអញ្ចឹងអ្នកមានធរកតញ្ញូផងធ្វើបន់កន្លែងនេះផងបានសុខបានចម្រើនហូរហៀរទៅអាយុវែងហើយប្រគុណម្ចាស់គិតថា